ឹកនឹងថ្លានេះគឺនៅក្នុងព្រៃសរុខវ័នឃើញយើងសភាពដើមមើលក្រែងមានគេលួចកាប់ឈើទម្លាក់បន្លាយព្រំអូសឆ្លងកាត Long. នេះកន្លែងឆ្លងឃើញតាក់ឈើឆ្លងដើរថ្មីថ្មីThank you.
មុនគឺថ្មចង់រឹងសឹងទេសឹងច្រកផ្លូវនេះសឹងចង់ដល់ផ្លូវនេះចាំឈ្មោះអ្នកវិកាប់ឈើអ្នកបិញសិនប្រហែលលោកយំThank you.
ឃើញអីផងyeah.